មានប្អូនម្នាក់នេះមិនដឹងប្អូនប្រុសប្អូនស្រីសួរទៅអីគុណអឺគេមិនចូលចិត្តកណាហ្នឹងដោយសារហេតុអីអាហ្នឹងយើងមើលខ្លួនឯងមើលវាមានហេតុឲ្យនាំឲ្យគេមិនចូលចិត្តហ្នឹងឯងឧទាហរណ៍ថាសម្ដីសម្ដៅអាក្រក់អឺកាយវិការមិនសមរម្យអឺការងារមិនសូវធ្វើ ចូលចិត្តទម្លាក់កំហុសដាក់គេអត់ទូខុសត្រូវអីចឹងអានឹងហេតុដែលនាំឲ្យគេស្អប់គេមិនចូលចិត្តប៉ុន្តែតែទេខ្ញុំដូចជាល្អហើយមិនជាមានសម្ដីសម្ដៅអីឆ្គាំឆ្គងទេមិនដឹងជាល្មិចបានគាត់មិនចូលចិត្តអានឹងរឿងអតីតមកវិញអឺមិនដឹងថាយើងធ្លាប់មានពៀវរាជាមួយបុគ្គលនឹងឧបនិស្ស័យស្អប់គុំគួនពីណាមកអញ្ចឹងដល់ពេល ជួបឃើញឥឡូវហ្នឹងវាថាមិនមិនសប្បាយចិត្តហ្មងឃើញទៅដូចជាទាស់ទើសអាហ្នឹងវាមានកម្មពៀវរាមកឬក៏យើងធ្លាប់មានបាបកម្មរឿងអឺជេរស្ដីអ្នកមានគុណស្អប់គុំគួនចំណែននន្ទាទៅអាបាបកម្មហ្នឹងវាប្រទាញឲ្យយើងអឺទៅណាមកណាគេមិនសូវចូលចិត្តគេ ស្អប់ចឹងទៅអាហ្នឹងគាត់មានសំណួរនឹងមួយហើយសំណួរមួយទៀតនេះគាត់សួរថាទៅក្នុងធម៌ហ្នឹងមាននិយាយពីរឿងនិយាយអ៊ុនដាក់ទេដូចថាសយបើនិយាយពីរឿងសយអាហ្នឹងក្នុងធម៌យើងនិយាយពីអកុសលវិបាកមានន័យថាផលរបស់អកុសលកម្មរកស៊ីខាតទៅគ្រោះថ្នាក់ទៅគេជេរទៅចឹងបើនិយាយពីថាថ្ងៃសយវាវាវាមានន័យថាថ្ងៃដែលយើងទទួលផលវិបាកនៃបាបកម្មចាស់អាហ្នឹងមិនចាំបាច់តែយើងសាមញ្ញជនទេព្រះសម្មាសម្ពុទ្ធក៏ពេលខ្លះគេជេរទៅពេលខ្លះក៏រកចង្ហាន់ឆាន់មិនសឹងបានទៅក្នុងត្រៃបិដកភាគ1ហ្នឹងពេលមួយអ្នកស្រុកកើតទូរភឹកអត់បាយទាំងលោកទាំងអឺប្រសក់ហ្នឹងអត់បាយលោកឆាន់បាយសេះទៅហើយព្រះអង្គក៏មានអាពាធទៅព្រះអង្គគេជេរជេរមួយអាទិត្យដល់រហូតដល់ព្រះអានន្ទឧបថារបស់ព្រះអង្គថាព្រះអង្គអើយកុំទៅអីផ្លូវហ្នឹងគេជេរទៅផ្លូវនោះវិញព្រះអង្គថាចុះបើទៅផ្លូវនោះគេជេរទៀតទៅមួយទៀតបានព្រះអង្គថាអានន្ទអឺគេជេរតែ7ថ្ងៃព្រោះវាសัตว์បាត់ហើយវាស្ងប់ជេរវាហត់ទៅណាអញ្ចឹងអ្នកណាក៏មានដែររឿងសយរឿងផលវិបាកនៃកម្មចាស់ហ្នឹងប៉ុន្តែវាមានរឿងមួយដែលយើងអាចការពារបានដែររឿងលោកហៅថាបយោគសម្បត្តិយើងប្រយ័ត្នប្រយែងឧទាហរណ៍ថាអ្នកខ្លះអឺជីវិតនឹងនៅវែងទេប៉ុន្តែប្រហែសជិះម៉ូតូអត់ពាក់មួកវាវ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 ចូលក្រុមឡានភ្លក់ទៅអាហ្នឹងលោកហៅថាបយោគវិបត្តិមានន័យថាសកម្មភាពបច្ចុប្បន្នហ្នឹងយើងធ្វើប្រហែសយើងមើងងាយអាហ្នឹងវានាំបាបចាស់ហ្នឹងមកគៀកគៀកលឿនមែនតែនបើយើងប្រយ័ត្នទៅយើងដាក់លបងការពារអញ្ចឹងអកុសលហ្នឹងវាវាមិនងាយនឹងមកដល់យើងដូចដែលយើងធ្វើប្រហែសទេយើងធ្វើប្រហែសហ្នឹងគឺយើងបើកលបងដោយឲ្យអកុសលហ្នឹងមកឲ្យផលអញ្ចឹងមកហើយយើងចិញ្ចឹមម៉ែចិញ្ចឹមឪយើងធ្វើបុណ្យកុសលយើងមានចិត្តមេត្តាយើងអឺចែករំលែកសេចក្តីស្រឡាញ់មិនគុំមិនគួនមិនចំណែនទៅដូចថាមនុស្សសត្វនឹងទាំងអមនុស្សទាំងទេវតានឹងគេស្រឡាញ់គេចូលចិត្តការពារប៉ុន្តែសួរថាឲ្យរួចផុតពីបាបកម្មឯងមិនរួចទេថ្ងៃណាមួយអស់បុណ្យទៅបាបនឹងមកដល់ហើយប៉ុន្តែប្រយោគសម្បត្តិសកម្មភាពបច្ចុប្បន្ននឹងល្អវាជួយការពារអកុសលនឹងដែរធ្វើឲ្យយើងជៀសផុតពីគ្រោះថ្នាក់បានក្នុងកម្រិតណាមួយចឹងទៅជួបរឿងមិនល្អណាធម្មតាទេជីវិតវាជួបរឿងមិនល្អខ្លះចឹងហ៎ដោះស្រាយទៅប្រឹងប្រែងទៅទៅមុខទៀតទៅកុំ អោបកសោបទុកនឹងនៅក្នុងចិត្តយូរពេកតែអោបកសោបទុកនឹងវាមួម៉ៅក្តៅក្រហាយវាបានបាបថែមអាផលនៃបាបចាស់ហ្នឹងវាមិនល្អហើយដល់អាពេលមួម៉ៅកើតទុកទោមនស្សខឹងសម្បាហ្នឹងអាហ្នឹងបាបថ្មីវាធ្វើឲ្យរឿងហ្នឹងកាន់តែអាក្រក់ឡើងអាក្រក់ឡើងអញ្ចឹងយើងប្រឈមមុខដោះស្រាយធ្វើម៉េចជីវិតវាត្រូវតែមានរឿងអញ្ចឹងខ្លះហើយជួយញាតិញោមសិក្សាពុទ្ធវត្តខ្លីៗក្នុងសភៅសាសនសុភាសិតដល់ចិត្តវៈនិយាយពីចិត្តម្ដងក្នុងចំណុចនេះព្រះអង្គសម្ដែងថាចិត្តតេននិយតិលោកោសត្វលោកនឹងមានចិត្តជាអ្នកដឹកនាំយើងធ្វើអីនិយាយអីគឺមានចិត្តនឹងជាអ្នកបញ្ជាបើយើងមិនបានគ្រប់គ្រងចិត្តល្អចិត្តនឹងប្រើឲ្យជេរគេប្រើឲ្យនិយាយដើមគេឬក៏ខ្លាំងជាងនឹងទៅចិត្តនឹងប្រើឲ្យទៅវាយគេសម្លាប់គេហើយបើចិត្តល្អប្រើឲ្យទៅថ្វាយគុំម៉ែថ្វាយគុំឪជូនលុយជូនកាក់ប្រឹងប្រែងរៀនសូត្រតស៊ូព្យាយាមជាងចិត្តនឹងវាមានឥទ្ធិពលខ្លាំងណាស់វាអាចកែប្រែជោគវាសនាជីវិតបានប្រសិនបើចិត្តនឹងបានអប់រំនៅក្នុងគន្លងធម៌មួយចំណុចទៀតព្រះអង្គសម្ដែងថាចិត្តតាំងតន់តាំងសុខាវហੰចិត្តដែលគេបានទូមានល្អហើយរមែងនាំមកនៅសេចក្តីសុខអានឹងយើងប្រឡែងចោលមិនបានទេចិត្តយើងនឹងវាមានអាសវៈគ្រឿងត្រាំនៅក្នុងវានឹងសត្វជាតិពុលសត្វតាកំហឹងគុំគួនចំណែនស្អប់ព្យាបាទលោភលន់ហើយគ្រឿងត្រាំអាក្រក់អាក្រក់ហ្នឹងវាធ្វើឲ្យយើងប្រព្រឹត្តអំពើបាបកម្មផ្សេងផ្សេងហើយក្តៅក្រហាយទាំងអស់គ្នាក្តៅក្រហាយទាំងយើងក្តៅក្រហាយទាំងអ្នកនៅជុំវិញខ្លួនហ្នឹងអញ្ចឹងតើតែយើងអប់រំទូមានរឿយរឿយទៅទើបបានជៀសវាងអំពីអំពើអាក្រក់ហ្នឹងចិត្តយើងវាអត់ស្ថិតនៅក្រោមឥទ្ធិពលរបស់អកុសលហ្នឹងយើងវាស្រាលទៅណាយើងអត់ទៅខឹងអត់ទៅគុំអត់ទៅចំណែននិន្ទាគេទេអញ្ចឹងវាបានសុខថងហ្នឹងមួយចំណុចទៀតនេះព្រះអង្គសម្ដែងថាវិហញ្ញតិចិត្តវសានុវតីថាអ្នកប្រព្រឹត្តតាមអំណាចចិត្តរមែងលំបាកទៅចិត្តនឹងប្រកបឲ្យទៅវាយគេទៅវាយគេប្រកបឲ្យទៅជេរគេជេរគេចិត្តនឹងវាអត់បានអប់រំល្អវាបជាយើងឲ្យធ្វើតាមវាចង់ណាបចោគេកដាលយប់ចោលចានចោលឆ្នាំងទៅអានឹងលំបាកហើយយើងមើលបងប្អូនខ្លះដែលមានបញ្ហាក្នុងគ្រួសារឬក៏ជេរបចោចងគំនុំគ្នាអីហ្នឹងគុំគួនគ្នាអីហ្នឹងវាមានបានសុខអីណាអ្នកប្រព្រឹត្តតាមអំណាចចិត្តហ្នឹងរមែងលំបាកនេះមួយទៀតព្រះអង្គសម្ដែងថាចិត្តទេសង្កលិទ្ធេទុក្កតិបាដិកង្ខាកាលបើចិត្តសៅមងហើយទុក្កតិរមែងពេលយើងប្រគេនចង្ហាន់លោកហើយយើងសូត្រយ៉ាងកញ្ញទិសកុសលហើយយើងជ្រោចទឹកប៉ុន្តែសួរឲ្យជ្រោចទឹកហ្នឹងដើម្បីអីទឹកនេះវាតិចតំណាងឲ្យទឹកចិត្តមេត្តាយើងតាំងចិត្តថាអ្វីដែលយើងធ្វើក្នុងថ្ងៃនេះបុណ្យដែលយើងធ្វើក្នុងថ្ងៃនេះយើងសូមចែករំលែកដល់អ្នកដែលបានចែកឋានទៅមានមេដាបិតាជាដើមហ្នឹងហើយការបែងចែកនៅបុណ្យកុសលហ្នឹងឧបមាដូចជាការចែករំលែកនៅធាតុតិចដល់អ្នកដែលបានស្លាប់ទៅនឹងប៉ុន្តែសួរថាតលចាក់ទឹកបានដល់គាត់ណាថាមិនមែនទេអាហ្នឹងជាប្រពៃណីទំនៀមទម្លាប់មកទៅពីសម័យព្រះក៏មានដែរពេលគេប្រគេនកុដិសាលាអញ្ចឹងគេប្រគេនលើកកុដិលើកសាលាប្រគេនថ្វាយព្រះសម្មាសម្ពុទ្ធមិនកើតទេអញ្ចឹងគេដាក់លើពហោះព្រះអង្គតំណាងថាគេបានប្រគេនអញ្ចឹងទៅជានិមិត្តរូបទេហើយក៏យើងតាំងចិត្តឧទ្ទិសកុសលទៅបើមានទឹកក៏ចាក់អញ្ចឹងទៅបើគ្មានទេក៏មិនជាទាស់ខុសអីដែរទឹកនឹងជាតំណាងនៃទឹកចិត្តមេត្តាសេចក្តីស្រឡាញ់ ការដឹងគុណរបស់យើងចំពោះមេដាបេដាជាការផ្សាយនៅសេចក្តីតិចតិជុំដល់អ្នកដែលបានស្លាប់ទៅជាបុព្វការីជននឹងហើយក៏មិនមែនចាំបាច់តាអ្នកដែលស្លាប់ទៅទេអ្នកនៅរស់ជុំវិញនឹងក៏ត្រូវការភាពតិចតិជុំទឹកចិត្តមេត្តាពីយើងដែរអញ្ចឹងក្នុងអត្ថន័យនេះគឺជាការផ្សាយទឹកចិត្តស្រឡាញ់ចែករំលែកបុណ្យកុសលដែលយើងបានធ្វើជូនដល់លោកអ្នកដ៏មានគុណប៉ុណ្ណឹងយើងគ្រាន់តែតាំងចិត្តក្នុងចិត្តទៅបើគ្មានទឹកថាសូមឧទ្ទិសបុណ្យកុសលនេះជូនដល់លោកឪពុកអ្នកម្ដាយឬក៏លោកយាយលោកតាឈ្មោះនេះសូមលោកឪពុកអ្នកម្ដាយមកទទួលបុណ្យកុសលពីខ្ញុំអញ្ចឹងទៅក៏បានដែរហ្នឹងជាការចែករំលែកបុណ្យនៅក្នុងធម៌លោកហៅថាបតិទានមយៈបុណ្យបុណ្យនៃការពិការចែករំលែកបុណ្យកុសលដល់អ្នកដែលបានធ្វើមរណកាលទៅឬក៏ចែករំលែកបុណ្យកុសលដល់អ្នកដែលនៅរស់ហ្នឹងក៏បានបុណ្យដែរអនុមោទនាបងស្រីក្មេងទេនេះសួរថាហេតុអ្វីបានជីវិតរបស់ខ្ញុំនឹងអញញ៉ៃម្លេះលោកតាបើនិយាយពីជីវិតអ្នកណាក៏មានរឿងត្រូវដោះស្រាយដែរប៉ុន្តែបើយើងជួបរឿងហើយយើងចេះតែមួម៉ៅក្តៅក្រហាយយើងមិនចង់ជួបអញ្ចឹងមិនក៏ជួបអញ្ចឹងហើយច្បោកច្បល់ទៅអាហ្នឹងញ៉ៃញ៉ៃហើយហើយសួរថាជីវិតអ្នកណាអត់មានបញ្ហាវាមានទាំងអស់តែគ្នាហ្នឹងវាតលថាយើងរៀនទទួលស្គាល់ការពិតថាអើយខ្ញុំជួបរឿងខ្ញុំគេជួបរឿងគេជីវិតវាខុសគ្នាហើយហ្នឹងហើយជួបហើយដោះស្រាយតារឿងហ្នឹងដោះស្រាយមិនពិបាកដោះស្រាយអីមិនចេញសុំយោបល់គេទៅចាស់ទុំម៉ែឪហ្នឹងហើយដោះទៅមួយជំហានម្ដងមួយជំហានម្ដងទៅហើយកុំបខំថាត្រូវតែអញ្ចឹងត្រូវតែអញ្ចឹងបើមិនអញ្ចឹងខ្ញុំមួម៉ែអាហ្នឹងវាញ៉ៃញ៉ៃហើយយើងទៅបខំរឿងតាមចិត្តយើងចង់មិនបានបើបខំអញ្ចឹងបានគ្មានអ្នកណាក្រទេវាសិតតែមានទាំងអស់ហើយរឿងសិតតែសើល្អល្អហើយមានអ្នកណាចង់បានអាក្រក់អត់ទេអញ្ចឹងបើនិយាយពីខណៈចិត្តវិញពេលមួយមានអារម្មណ៍តែមួយនឹងវាអត់ចេះអាញ៉ៃអាញ៉ៃទេប៉ុន្តែមកពីយើងនឹងបណ្ដោយចិត្តនឹងឲ្យឈិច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 អង្គុយមួយនាទីនឹកឃើញដល់100រឿងអាហ្នឹងកើតចិត្តអាញ៉ៃអាញ៉ៃហើយឧទាហរណ៍ថាបើយើងមានស្មារតីផ្ចង់ចិត្តថាធ្វើការងារអីឲ្យប្រកាសជាការងារហ្នឹងនៅក្នុងធម៌លោកឲ្យមានសតិជាប្រចាំហ្នឹងសទាសតោដេកដើរឈរអង្គុយនិយាយស្ដីស៊ីចុកបុកតាពីចូលបន្ទប់ទឹកស្លៀកពាក់ហ្នឹងឲ្យមានស្មារតីនៅខ្លួនមិនឲ្យល្វើល្វាយទេតាយភ្នែកស្លើទៅឲ្យភាំងភាំងមិនដឹងធ្វើអីចូលទៅផ្ទះមិនដឹងទៅរកស្អីអាហ្នឹងខ្សោយស្មារតីហ្នឹងកើតទៅជារឿងអញែញ៉ៃហ្នឹងហើយបលឹងអត់សូវនៅខ្លួនទេភាសាខ្មែរយើងហ្នឹងអញ្ចឹងតើលទាញមកវិញទាញមកវិញធ្វើអីប្រកាសជាការងារហ្នឹងស្មារតីនៅខ្លួនគិតអីប្រកាសជាគិតរឿងហ្នឹងដោះស្រាយមួយម្ដងមួយម្ដងហើយប្រឹងឲ្យអស់ពីសមត្ថភាពហើយប្រាប់ថាខ្ញុំប្រឹងអស់សមត្ថភាពហើយប៉ុណ្ណឹងដោះបានប៉ុណ្ណឹងព្រមទទួលមានសេចក្តីសន្តោសសន្តោសសន្តោសៈហ្នឹងមានន័យថាយើងដូចថាយើងព្រមតាមសមត្ថភាពដែលយើងមានហើយយើងមិនអាចបខំបានទេរឿងរ៉ាវហ្នឹងដែលយើងមានសតិបញ្ញាស្មារតីចេះពយល់ខ្លួនឯងអញ្ចឹងយើងមិនសូវអញែញ៉ៃទេរឿងខាងក្រៅវាធម្មតាខ្យល់ខ្លាំងខ្យល់តិចទឹកវាមានអាលោកឡើងចុះបើមានអ្នកណាទៅខាត់បានធម្មជាតិមានមេឃភ្លៀងមេឃរាំងហើយអ្នកណាក៏ជួបដែរ24ម៉ោងអ្នកណាក៏មានបញ្ហាត្រូវដោះស្រាយដែរហើយតែយើងបណ្ដោយចិត្តតាមរឿងខាងក្រៅពេលហ្នឹងវាញ៉ៃញ៉ៃហើយតែយើងកំណត់ដឹងថារឿងខាងក្រៅវាមានឡើងវាមានចុះវាមានគេសរសើរវាមានគេនិន្ទាវាមានចំណេញវាមានខាតធម្មតាហើយខ្ញុំដោះស្រាយទទួល បានរឿងល្អចំណេញចាត់ទុកបុណ្យផលនៃការព្យាយាមជួបរឿងមិនល្អធ្វើម៉េចវាមានផលបាបខ្លះដោះស្រាយទៅមុខទៀតទៅអាហ្នឹងវាតលទម្លាក់អាការប្រកាន់ហួងហែងនៅក្នុងធម៌លោកហៅតណ្ហាឧបាទានណាទម្លាក់អាការប្រកាន់ហួងហែងហើយបញ្ចូលមកវិញបញ្ញាស្មារតីសតិនៅខ្លួនហ្នឹងអាហ្នឹងទើបមិនសូវកើតទុកខ្លាំងមិនសូវញ៉ែញ៉ៃទេអាណារឿងណាហួហើយហើយចប់ហ៎មិនទេតាយទេហើយរឿងណាមិនទាន់មកដល់ហ្នឹងខ្ញុំប្រឹងធ្វើតែឥឡូវស្អែកជួបរឿងអីដោះរឿងហ្នឹងទៅអាហ្នឹងមិនសូវញ៉ែញ៉ៃទេហើយបើយើងសំអាមូម៉ៅហ្នឹងញ៉ែញ៉ៃច្រើនហើយអនុមោទនាជើញញាតិញោមសិក្សាពីឱវាទព្រះពុទ្ធខ្លីៗក្នុងសៀវភៅសាសនសុភាសិតដល់វគ្គនិយាយពីកម្មអំពើព្រះអង្គសម្ដែងថាកម្មੰសត្វេវិភេចតិយតិទាំងហិនបណិតតាយៈកម្មឬក៏អំពើដែលយើងបានធ្វើនឹងជាអ្នកបែងចែកសត្វឲ្យថោកទាបឬក៏ឲ្យថ្លៃថ្លាជាងពីសម័យដើមគេថាព្រះជាអ្នកចាត់ចែងថាអូអ្នកនេះកើតក្នុងតកោខ្ពង់ខ្ពស់ជាសត្វខ្ពង់ខ្ពស់អ្នកនេះកើតក្នុងតកោថោកទាបជាសត្វថោកទាបពេលដែលព្រះពុទ្ធព្រះអង្គត្រាស់ដឹងព្រះអង្គបដិវត្តផ្នត់គំនិតនឹងថាមិនមែនព្រះជាអ្នកចាត់ចែងថាមនុស្សនេះថោកទាបឬក៏ខ្ពង់ខ្ពស់ទេគឺអំពើដែលយើងបានធ្វើនឹងឯងបើបុគ្គលនឹងទៅលួចគេគេហៅចោលហើយបើទោះជាអ្នកនឹងកើតក្នុងតកូលស្ដេចក្តីមន្ត្រីក្តីឬក៏តកូលអ្នករើសសម្រាមក្តីថោកទាបនឹងក្តីអញ្ចឹងតម្លៃរបស់មនុស្សមិនមែននៅលើព្រះជាអ្នកឲ្យទេតម្លៃរបស់មនុស្សគឺការងាររបស់នឹងរបស់អ្នកនឹងជាអ្នកឲ្យតម្លៃបើគាត់ចេះដឹងគាត់បង្រៀនគេគេហៅគ្រូបង្រៀនបើគាត់ទៅលេងល្បែងក្នុងតកូលណាក៏ដោយគឺអ្នកល្បែងហើយអ្នកផឹកហើយអញ្ចឹងអំពើដែលយើងបានប្រព្រឹត្តជាប្រចាំថ្ងៃហើយនឹងកម្មដែលយើងបានសាងពីអតីតមកបូកបញ្ចូលគ្នាកម្មទាំងពីរប្រភេទហ្នឹងនឹងផលិតថាយើងជាមនុស្សប្រភេទណាអញ្ចឹងកម្មអតីតជាឧបនិស្ស័យដែលយើងសំមកយើងកែបានទេប៉ុន្តែកម្មបច្ចុប្បន្នយើងអាចកែបានយើងអាចប្រឹងសាងសារជាថ្មីបានអ្នកខ្លះកម្មអតីតមិនល្អកើតមកក្រពិបាកប៉ុន្តែដោយសារមានឆន្ទៈក្នុងកុសលប្រឹងប្រែងតស៊ូព្យាយាមរៀនសូត្រធ្វើឲ្យខ្លួននឹងបានចាក់ចេញផុតអំពីភាពខ្មៅងងឹតហ្នឹងអញ្ចឹងមកងងឹតទៅវិញភ្លឺដោយសារកម្មបច្ចុប្បន្នហ្នឹងឯងជាអ្នករៀបចំជីវិតរបស់អ្នកហ្នឹងឲ្យបានប្រសើរអញ្ចឹងព្រះអង្គសម្ដែងថាកម្មជាអ្នកចាត់ចែងមិនមែនព្រះជាអ្នកចាត់ចែងទេមួយចំណុចទៀតនេះព្រះអង្គសម្ដែងថាសុករំសាធុនីសាធុអំពើល្អមនុស្សល្អធ្វើបានដោយងាយផ្ទុយទៅវិញអំពើអាក្រក់មនុស្សអាក្រក់ធ្វើបានដោយងាយដែរយើងមើលជេរវាយទាត់ធាក់កាប់សម្លាប់អីហ្នឹងមនុស្សល្អទៅធ្វើមិនកើតវាលើកដៃទៅធ្វើមិនរួចទេប៉ុន្តែមនុស្សអាក្រក់ធ្វើអានងាយជេរប្រុយបើសម័យប៉ុលពតវាយកាប់សម្លាប់សបាយទៀតបើដល់ពេលអំពើល្អមនុស្សល្អនឹងចង់តែធ្វើចង់តែជួយឯងដោយសារទម្លាប់ចិត្តដោយសារមានឧបនិស្ស័យធ្វើទានជួយសង្គ្រោះឃើញគេបានសុខគាត់សប្បាយអញ្ចឹងគាត់ចេះចង់ធ្វើទៅទៀតទៅមានទ្រព្យមានរបស់អីនឹកដល់អ្នកមានគុណនឹកដល់ព្រះសង្ឃទៅប្រគេនទៅជូនទៅដោយសេចក្តីគោរពបានសប្បាយចិត្តហ្នឹងអញ្ចឹងបានព្រះអង្គសម្ដែងសុករំសាធុនីសាធុ អំពើល្អហ្នឹងមនុស្សល្អងាយនឹងធ្វើប៉ុន្តែអំពើបាបហ្នឹងមនុស្សអាក្រក់ក៏ធ្វើក៏ងាយធ្វើដែរជើញាតិញោមរៀនអវាទពុទ្ធខ្លីៗនៅក្នុងសភៅសាសនសុភាសិតអាត្មាកាលពីនៅក្មេងចូលចិត្តអាននៅក្នុងវគ្គទី1លោកហៅអត្តវៈនិយាយពីខ្លួនឯងដំបូងគេហ្នឹងលោកថាអត្តាហវេជីតាំងសាយោឈ្នះខ្លួនឯងប្រសើរជាងឈ្នះអ្វីអ្វីផ្សេងទៀតអញ្ចឹងក្នុងន័យហ្នឹងសំដៅទៅលើឈ្នះកិលេសខាងក្នុងលោភៈទោសៈមោហៈចំណែននន្ទាឈ្នានេះរវើរវាយគិតច្រើនស្មុគស្មាញពិបាកចិត្តអីហ្នឹងយើងឈ្នះនៅអកុសលខាងក្នុងហ្នឹងយើងមិនបំរើកំហឹងយើងមិនបំរើការចំណែនឈ្នានេះទេយើងមិនមែនជាខ្ញុំកញ្ជះរបស់អកុសលហ្នឹងឯងយើងយកសតិបញ្ញាស្មារតីយកនៅកុសលធម៌ដើម្បីទៅជំនះអកុសលហ្នឹងអញ្ចឹងយើងបន្សុទ្ធចិត្តខ្លួនឯងបន្តិចម្ដងមិនខឹងមិនច្រឡោតទៅជាមានចិត្តខន្តីអត់ធន់អត់ឱនមានស្មារតីគ្រប់គ្រងខ្លួនឯងមិនឲ្យរវើរវាយច្រើនមានបញ្ញាឃើញដំណើរហេតុផលនៃធម្មជាតិមិនដោយសារអារម្មណ៍ខាងក្រៅឲ្យកើតទុក្ខទេអត់ទេអញ្ចឹងយើងមានបញ្ញាអញ្ចឹងយើងអត់សូវកើតទុក្ខទេឈ្នះកិលេសនឹងឯងឈ្មោះថាឈ្នះដល់ប្រសើរហ្នឹងនឹងទី1មួយទៀតនោះលោកថាអត្តាហិកិរៈទុត្តមោលោកថាខ្លួនឯងនឹងឯងពិបាកបដៅជាងគេយើងថាឲ្យគេម៉េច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 ប៉ុន្តែពិបាកនឹងទូមានខ្លួនឯងនេះជាងយើងតឡៃដាស់តឿនខ្លួនឯងរឿយរឿយឲ្យចេះមើលខ្លួនឯងផងកុំចូលចិត្តតែមើលគេនិយាយហ្នឹងមិនមែនបានន័យថាមិនឲ្យណែនាំគេនៅតែណែនាំអញ្ចឹងប៉ុន្តែកុំភ្លេចណែនាំខ្លួនឯងបង្ក្រាបអកុសលនៅខាងក្នុងនឹងផងមួយចំណុចទៀតនេះព្រះអង្គសម្ដែងថាអត្តាហិអត្តណោនាថោខ្លួនជាទីពឹងនៃខ្លួនយើងដឹងទាំងអស់គ្នាហើយយើងពឹងខាងក្រៅបានលុយកាក់ចាំបីបាច់ថែសារអីពឹងម៉ែពឹងឪប៉ុន្តែដល់ពឹងលៀងជំរះអកុសលពីក្នុងចិត្តយើងខឹងយើងមួម៉ៅចំណែននន្ទាភ័យព្រួយបារម្ភហ្នឹងតើតែយើងនឹងឯងជួយខ្លួនឯងយើងមិនអាចឲ្យម៉ែឪឲ្យបងប្អូនមកជួយលះកិលេសអកុសលក្នុងចិត្តឲ្យយើងបាននេះមួយចំណុចទៀតនេះលោកថាអត្តនាវៈកតាំងបាបាំងអត្តនាសង្កិលេសតិបើបុគ្គលធ្វើបាបដោយខ្លួនឯងឬមែងសៅហ្មងដោយខ្លួនឯងបើយើងយកដៃទៅប្រឡាក់ប្រឡាក់លាមកយើងធំក្លិនមិនល្អខ្លួនឯងហើយយើងធ្វើបាបនៅកន្លែងណាក៏ដោយចំពោះមុខគេក៏ដោយក្រោយខ្នងក៏ដោយទីកំបាំងក៏ដោយអានឹងបាបហើយយើងប្រឡាក់ហើយមួយទៀតនោះអត្តនាអកតាំងបាបាំងអត្តនាវៈវិសុទ្ធតិអើយយើងអត់បានធ្វើបាបដោយខ្លួនឯងទេយើងបរិសុទ្ធខ្លួនឯងនឹងឯងអញ្ចឹងយើងល្អមិនល្អស្អាតមិនស្អាតវានៅលើខ្លួនយើងឯងយើងអ្នកដតីអាចមើលស្មានប៉ុន្តែល្អមិនល្អស្អាតមិនស្អាតយើងអ្នកដឹងខ្លួនឯងទង្វើរបស់ខ្លួនឯងសម្ដីរបស់ខ្លួនឯងចិត្តរបស់ខ្លួនឯងហ្នឹងយើងអ្នកដឹងហើយមានប្អូនម្នាក់មិនដឹងប្អូនស្រីឬក៏ប្អូនប្រុសឯងសួរថាលោកតាតើការស្លាប់នឹងអាចបញ្ចប់បញ្ហាបានទេអានឹងវាបានជីវិតនឹងវាបញ្ចប់ទៅបើបញ្ហាវានៅទេនតាយដល់កូនចៅគ្រួសារបងប្អូនយំសោកបោកខ្លួនដោយសារសោកស្ដាយអញ្ចឹង យើងពង្រឹងស្មារតីយើងជួបពិភាក្សាជាមួយបងប្អូនមិត្តភ័ក្តិណាដែលទុកចិត្តណាសុំយោបល់គេហើយប្រឹងដោះស្រាយបន្តិចម្ដងបន្តិចម្ដង តាមសមត្ថភាពដែលយើងមានណាពីព្រោះបើយើងយំសោកបោកខ្លួន ទៅក៏វាដោះស្រាយអីមិនចេញដែរឥឡូវទៅមួយជំហានម្ដងមួយជំហានម្ដងដោះតាមដំណើរប្រាប់គេតាមត្រង់ខ្ញុំវាមានលទ្ធភាពប៉ុណ្ណឹងខ្ញុំប្រឹងតទៅទៀតខ្ញុំនៅតែប្រឈមមុខដោះស្រាយហ្នឹងអឺហើយមានឱកាសសម្រាកខ្លះបើមិនសម្រាកស្ថានភាពផ្លូវចិត្តហ្នឹងកាន់តែធ្ងន់ធ្ងរញ៉ាំហាត់ប្រានគឺថាកុំឲ្យស្ទក់កុំឲ្យទន់ទាំងកាយទន់ទាំងចិត្តកុំឲ្យនៅក្នុងបន្ទប់អុកមួយមុកអត់ទៅណាអត់ឃើញពន្លឺថ្ងៃអត់មានខ្យល់ចេញចូលហ្នឹងវាធ្វើឲ្យចិត្តហ្នឹងវាដាបចេញមកក្រៅប៉ះនឹងពន្លឺថ្ងៃទៅក្នុងធម្មជាតិដកដង្ហើមពិភាក្សាអានសៀវភៅស្ដាប់ធម៌ដូចថាឲ្យវាលុះលាញបន្តិចកុំឲ្យស្ទក់ហើយអាចិត្តដែលដូចតែបាក់ទឹកចិត្តហ្នឹងវាចេះតទាញយើងឲ្យស្ទក់ស្ទក់អត់ឲ្យយើងធ្វើអីទេហើយបើយើងទន់តាមវាហ្នឹងទៅហ่ะអញ្ចឹងយើងស្លាប់ទៅវាមិនរួចរឿងអីណាវាសសល់ទុកគេឈ្មោះមិនល្អរឿងរាវសោកស្ដាយគេឈ្មោះដល់ក្រុមគ្រួសារទៅទៀតអញ្ចឹងក្រោកឈរឡើងទៅមុខទៀតបន្តិចម្ដងបន្តិចម្ដងសុំយោបល់គេសុំអនុគ្រោះពីគេហើយអឺយើងគិតថាព្យុះភ្លៀងវាគង់តែរលត់ទៅឯវាមិនមែនព្យុះរហូតទេថ្ងៃវាមិនមែនក្តៅរហូតទេវាគង់តែមានពេលលិចទៅអញ្ចឹងយើងព្យាយាមរហូតដល់សេចក្តីទុក្ខនឹងវាស្រាលទីម្ដងទីម្ដងទៅយើងក៏ផុតរលត់ពីចិត្តចង់សម្លាប់ខ្លួនហ្នឹងហើយមានប្អូនស្រីម្នាក់នេះគាត់សួរថាអឺខ្ញុំកណាកំពុងស្មុកស្មាញណាគិតពីរឿងអនាគតហ្នឹងវាសម័យសម័យច្រើនគាត់ចង់ក្លាយធ្វើជាម្ចាស់ហាងនំខេកផងចង់ក្លាយជាម្ចាស់សម្អាងការផងហើយឥឡូវគាត់រៀនអគ្គិសនីចង់ក្លាយជាវិស្វករអគ្គិសនីនោះផងហើយក៏អត់មានសមត្ថភាពដើម្បីឲ្យបានសម្រេចសេចក្តីសម័យនឹងទាំងអស់ទេមិនសូវធូធាអញ្ចឹងឲ្យជួយបំភ្លឺផងអាហ្នឹងដល់ពេលខ្លួនយើងមួយហើយយើងបើកផ្លូវ3វាវែងមាន់ហើយហ្នឹងក្នុងជីវិតនេះកុំឲ្យចាប់នេះចាប់នោះអត់ប្រកបណាមួយអានឹងគ្រោះថ្នាក់ដួលទាំងអស់អញ្ចឹងបើស្រឡាញ់ចូលចិត្តនរណាមួយទៅផ្លូវមួយហ្នឹងកុំលួបចង់អោបផែនដីមួយទាំងមូលខ្លួនឯងឥឡូវហ្នឹងយើងអត់ទាន់មានសមត្ថភាពធ្វើទាំងអស់ហ្នឹងទេធ្វើអាណាមួយឲ្យប្រកបវិជាឲ្យបានជោគជ័យចាំទៅមួយទៀតប្រគល់អាការងារហ្នឹងឲ្យអ្នកណាអ្នកគ្រប់គ្រងទៅយើងទៅមើលអភិវឌ្ឍអាមួយទៀតឲ្យបានរឹងប៉ឹងទៅហើយចង់ពង្រីកប្រមាណពង្រីកទៅប៉ុន្តែឥឡូវនេះឲ្យប្រកបវិជាហើយសម័យសម័យទេតាយចង់ច្រើនផ្លូវពេកអាហ្នឹងវិលខួរយើងឯងវិលខួរក្បាលយើងឯងអត់បានសម្រេចជោគជ័យហើយអស់កម្លាំងទៅមុខលែងរួចចាស់អញ្ចឹងកំណត់គោលដៅជីវិតហ្នឹងកុំឲ្យវាច្រើនហួសពីសមត្ថភាពដែលយើងធ្វើបានបើកំណត់ កំណត់ចោះប៉ុណ្ណាធ្វើមួយម្ដងឲ្យប្រកាសបជាឲ្យបានជាសាច់ការសិនចាំទៅមួយទៀតកុំឲ្យអឺលំលំលំឃ្លុងឃ្លុងទៅដួលទាំងអស់អាហ្នឹងបើនិយាយពីស្ទូងស្រែស្ទូងស្រូវវិញអ្នកខ្លះចាប់ជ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 ប់អូលឿនណាស់ប៉ុន្តែចេញតែពីស្រែទៅអាលើងគុំស្រូវនឹងអស់អាលីងពីព្រោះវាអត់ដោតអីអីចូលក្នុងអាចបណ្ណាហ្នឹងស្រែហ្នឹងឲ្យជ្រៅអីដែតស្ពុលវិញមកអាហ្នឹងអត់បានជាសាច់ការអីទេការងារមិនប្រកាសពជាអញ្ចឹងចាប់មួយណាឲ្យប្រកាសមួយនឹងឲ្យបានសម្រេចឲ្យបានជោគជ័យចាំទៅមួយទៀតហើយចង់បើក business ប្រមាណបើកទៅប៉ុន្តែធ្វើមួយម្ដងកុំឲ្យខ្លួនឯងមិនទាន់រឹងផងចេះតែលោតលោតតាមគេវាដួលទាំងអស់ចឹងទៅហ្នឹងជើញាតិញោមមករៀនអវាទពុទ្ធខ្លីៗក្នុងសភៅសាសនសុភាសិតកាលពីក្មេងអាត្មាចូលចិត្តអានអឺនៅក្នុងអបមាទវៈនិយាយពីសេចក្តីមិនប្រមាទព្រះអង្គសម្ដែងថាអបមាទោអមតាំងបទាំងសេចក្តីមិនប្រមាទជាផ្លូវមិនស្លាប់មកគូហ្នឹងប្រមាទោមច្ចុណោបទាំងសេចក្តីប្រមាទជាផ្លូវនៃសេចក្តីស្លាប់អញ្ចឹងបើយើងនិយាយក្នុងន័យសាមញ្ញបើឧទាហរណ៍ចាស់យើងជិះម៉ូតូអត់ពាក់មួកសុវត្ថិភាពយើងបើកឡានអត់ពាក់ខ្សែក្រវ៉ាត់យើងតភ្លើងអត់មានពាក់ស្រោមដៃស្រោមជើងអីត្រឹមត្រូវដោយគិតថាអញប្រកែដល់ចុងក្រោយអាចឆក់ស្លាប់ទៅឬក៏គ្រោះថ្នាក់ដួលបែកក្បាលស្លាប់ភ្លាមទៅអាហ្នឹងសេចក្តីប្រមាទធ្វើប្រហែសក្នុងកិច្ចការងារប្រចាំថ្ងៃសេចក្តីប្រមាទរៀងជ្រៅទៅប្រមាទក្នុងវ័យអើយអញដូចមិនទាន់ដល់ពេលត្រូវគិតរឿងបុណ្យរឿងទានអីទេចាំចាស់បន្តិចទៅសេចក្តីប្រមាទថាអូអញសុខភាពល្អទេមិនអីទេអញ្ចឹងដូចថាធ្វើប្រហែសក្នុងការបំពេញបុណ្យនៅប្រមាទទៅលើអកុសលបន្តិចបន្តួចហ្នឹងមិនអីជេរវាមកប្រើសិនណាដាក់វាសិនទៅអញ្ចឹងចេះបដោយចិត្តណាអញ្ចឹងអាប្រមាទលើកិលេសហ្នឹងមិនស្រួលទេវាយូរយូរទៅវាមានកម្លាំងវាមកលួចប្លន់សេចក្តីសុខកុសលធម៌ពីចិត្តរបស់យើងទៅខឹងគេបន្តិចចំណែនគេបន្តិចស្អប់គេបន្តិចគុំគេបន្តិចរវើរវាយបន្តិចគិតច្រើនបន្តិចយូរយូរបន្តិចបន្តិចបន្តិចទៅវាលួចយកកុសលធម៌សេចក្តីសុខពីចិត្តយើងអស់ទៅអញ្ចឹងបានព្រះអង្គមិនឲ្យមានសេចក្តីប្រមាទទេមកចំណុចទៀតនេះព្រះអង្គសម្ដែងថាអបមាទែងចមេធាវីធនំសេដ្ឋੰវរគតិអ្នកប្រាជ្ញតែងរក្សាសេចក្តីមិនប្រមាទដូចគេរក្សាទ្រព្យដ៏ប្រសើរបំផុតអញ្ចឹងយើងមានសតិជាប្រចាំសតិតាមដានសកម្មភាពកាយវាចាចិត្តរបស់យើងហ្នឹងកុំឲ្យភ្លឹកភ្លាំងទៅរៀងមីងមាំងសេសើមនុស្សខ្វះសតិខ្វះស្មារតីហ្នឹងរៀងភ្លឹកភ្លឹកហើយយូរយូរទៅកើតទៅជាជំងឺផ្លូវចិត្តហើយអញ្ចឹងចាំបាច់ត្រូវមានសតិគ្រប់គ្រងសកម្មភាពគ្រប់គ្រងចិត្តជាប្រចាំល្អមិនល្អយើងមានសតិហ្នឹងតាមដានជាប៉ូលីសសង្កេតមើលបើសិនជាចិត្តនឹងវាដើរក្នុងផ្លូវត្រូវយើងជួយហើយបើដើរក្នុងផ្លូវខុសយើងជួយទាញវាត្រឡប់មកវិញដូចអារម្មណ៍មកជួបជាមួយកល្យាណមិត្តសប្រាមចារីអីចឹងទៅអញ្ចឹងយើងរៀនរក្សាចិត្តរបស់យើងដោយសេចក្តីមិនប្រមាទជើញាតិញោមសិក្សាអវាទពុទ្ធខ្លីៗក្នុងសភៅសាសនសុភាសិតនេះដល់វគ្គ និយាយពីសេចក្តីក្រោធកោធវៈព្រះអង្គសម្ដែងថាកោធោចិត្តបកោបណោមានន័យថាសេចក្តីក្រោធធ្វើឲ្យចិត្តហ្នឹងកម្រើកកោធោហ្នឹងប្រែថាក្រោធកោបណោហ្នឹងវាកម្រើកពេលណាយើងខឹងយើងជើបជួលយើងជួលច្បល់យើងញ័រដៃញ័រជើងបើនៅក្នុងក្បួនពេទ្យញ័រទាំងបេះដូងឈាមរត់នឹងក៏មិនល្អដែរហើយអ្នកនឹងអាចប្រឈមមុខនឹងជំងឺគាំងបេះដូងឬក៏ដាច់សរសៃឈាមខួរក្បាលទៀតក៏មានដែរមិនមែនឲ្យតែចិត្តកម្រើកទេសូម្បីកាយក៏កម្រើកដែរបើយើងនៅក្រោមឥទ្ធិពលរបស់កំហឹងខូចការធ្វើឲ្យប៉ះពាល់សេចក្តីសុខផ្ទាល់ខ្លួនផងប៉ះពាល់ដល់អ្នកដទៃនៅក្បែរខ្លួនផងមួយទៀតនេះព្រះអង្គសម្ដែងថាអន្ធតមੰតទាហោតិយ៉ាងកោធោសហតេនរាំងប្រែមកវិញថាសេចក្តីក្រោធគ្របសង្កត់អ្នករជនក្នុងកាលណាងងឹតរមែងមានក្នុងកាលនោះអញ្ចឹងពេលយើងខឹងយើងគិតអត់សូវបានវែងឆ្ងាយទេគិតខ្លីហើយច្រើនប្រើហិង្សាជាពាក្យសម្ដីកាយវិការវាយទាត់ធាក់គ្នាបាញ់បោះទៅចូលគុកចូលច្បាក់ទៅអញ្ចឹងយើងគួរពិចារណាកុំឲ្យកំហឹងហ្នឹងវាមានឥទ្ធិពលខ្លាំងពេកមកលើជីវិតយើងជាវត្ថុជនហ្នឹងវានៅហើយប៉ះពាល់អារម្មណ៍មិនជាទីពេញចិត្តនាំឲ្យកើតទោសៈអញ្ចឹងពេលណាកើតទោសៈកំណត់ដឹងថាអូចិត្តអញខឹងណាស់អាទោសៈហ្នឹងខ្មោចតាអញ្ចឹងយើងអត់យកវាជាមិត្តភក្តិឯងវាមកយើងមានសតិជារបងមានបញ្ញាជាអ្នកយាមផ្លូវយើងកំណត់ដឹងសតិកំណត់ដឹងថាអូកំហឹងកើតឡើងបញ្ញាមកពន្យល់អើយកុំខឹងអីមនុស្សនឹងតែអញ្ចឹងអើយខឹងទៅវាពិបាកតែខ្លួនឯងហ្នឹងហើយអញ្ចឹងយើងមិនយកកំហឹងហ្នឹងមកអោបនឹងខ្លួនយើងទេហើយក៏យើងយល់តាមសភាវៈធម្មជាតិទេយើងមិនខឹងខ្លាំងទេមនុស្សហ្នឹងឧបនិស្ស័យមកអញ្ចឹងនិយាយស្ដីបដៅថានៅតែថាប៉ុន្តែมันមានកំហឹងជាប់ទៅជាមួយទេបើមានកំហឹងជាប់ទៅជាមួយក៏ឆាប់ផ្លាស់ប្ដូរដែរនេះព្រះអង្គសម្ដែងមួយទៀតថាកោធោទុមេធៈគោចរោសេចក្តីក្រោធជាគោចររបស់មនុស្សល្ងងអានេះខ្មែរយើងចូលចិត្តប្រើពាក្យមួយថាមោបាំងមោបាំងមនុស្សល្ងងនឹងចូលចិត្តលមងលម៉ាំងឆុងឆាំងជេរវាយទាត់ធាក់ផឹកស៊ីឆ្លោះប្តីឆ្លោះប្រពន្ធវាយកូនវាយចៅអានឹងថាមនុស្សល្ងងនឹងចិត្តចូលចិត្តប្រើអំពើហិង្សាចឹងព្រះអង្គប្រើពាក្យនៅក្នុងបត្រៃបិដកថាជាទីគោចរមានន័យថាមនុស្សនឹងក្រោធនឹងចូលចិត្តធ្វើអញ្ចឹងមួយចំណុចទៀតនេះព្រះអង្គសម្ដែងថាទោសោកោថសមុទ្ឋាណោទោសមានសេចក្តីក្រោធជាសមុទ្ឋានទោសកំហុសទាំងកាយវាចាចិត្តរហូតអ្នកខ្លះជាប់គុកជាប់ច្រវាក់ហ្នឹងដោយសារមានសេចក្តីក្រោធហ្នឹងជាហេតុសមុទ្ឋានហ្នឹងប្រែថាជាហេតុដូចថាយើងខឹងមកផ្លែតអញ្ចឹងយកកំភ្លើងបាញ់ទូងយកកបិតកាប់គ្នាឬក៏ពេលខ្លះខឹងគេវ៉ាឡានអញ្ចឹងបុកឯងពីក្រោយអីចឹងទៅមកគ្រោះថ្នាក់ស្លាប់មនុស្សឬក៏ជាប់គុកជាប់ច្រវាក់អញ្ចឹងទៅទៀតក៏មានដែរទីនេះព្រះអង្គសម្ដែងមួយទៀតកោធាំងខេតថ្វាសុខੰសេតិថាសម្លាប់សេចក្តីក្រោធបានទើបនៅជាសុខតែយើងរៀនមានខន្តីមានអត់ធន់មានការអត់ឱនយោគយល់មានបញ្ញាអញ្ចឹងមិនមែនបានន័យថាអត់តប៉ុន្តែខាងក្នុងក្តៅអាហ្នឹងមិនឈ្មោះថាមានខន្តីទេអ្នកនឹងបង្ក្រាបខន្តីនឹងនៅខាងក្នុងតាមរយៈព្រះធម៌តាមរយៈសតិបញ្ញាស្មារតី បើទោះជាមានរឿងអីកើតឡើងខាងក្រៅក៏វាអត់រំជើបរំជួលដែរដូចដបោកចឹងដូចភ្នំថ្មតាន់ចឹងទោះជាខ្យល់ព្យុះក៏វាអត់អង្គើដែរយ៉ាងណាចិត្តរបស់យើងហ្នឹងជាពិសេសដូចព្រះអរហន្តដែលលោកអស់នៅកិលេសរំជើបរំជួលទៅអត់ទៅកើតទុកនឹងរឿងខាងក្រៅនឹងដោយសារគេជេរដោយសារគេមិនគោរពអីនាំឲ្យកើតទុកអត់ទេពីព្រោះលោកអស់គ្រឿងទាស់នៅខាងក្នុងចិត្តហើយអនុមោទនាជ័យញាតិញោមសិក្សាពុទ្ធវត្តខ្លីៗក្នុងសៀវភៅសាសនសុភាសិតចំណុចមួយព្រះអង្គសម្ដែងថាខន្តិហិតសុខាវហាសេចក្តីអត់ធន់ជាគុណជាតិនាំមកនៅប្រយោជន៍និងសេចក្តីសុខដូចថាយើងមិនស្ថិតនៅក្រោមឥទ្ធិពលរបស់កំហឹងយើងអាចគ្រប់គ្រងចិត្តយើងបានយើងមិនយកកាយមិនយកវាចារបស់យើងនឹងទៅបំរើកំហឹងនិយាយជេរបតិចផ្ដាសាវាយទាត់ធាក់ឯងអញ្ចឹងមានរឿងអីក្នុងជីវិតយើងទប់ទល់បានយើងយកមកពិចារណាសិនមុននឹងសម្រេចចិត្តអញ្ចឹងយើងក្លាយទៅជាមនុស្សរឹងប៉ឹងជាអ្នកដែលមានគុណសម្បត្តិអាចជាទីពឹងរបស់គេអាចជាអ្នកដឹកនាំរបស់គេអញ្ចឹងបាននៅប្រយោជន៍ហើយនឹងសេចក្តីសុខអត់មានវិបត្តិនៅថ្ងៃក្រោយទេមួយចំណុចទៀតនេះព្រះអង្គសម្ដែងថាពិយោទេវមនុស្សសានំមនីបោហោតិខន្តិកោពិយោប្រែថាជាទីពេញចិត្តទេវមនុស្សសានំនៃមនុស្សនិងទេវតាទាំងឡាយអ្នកមានខន្តីអ្នកមានសេចក្តីអត់ធន់ជាទីស្រឡាញ់ពេញចិត្តនៃទេវតានិងមនុស្សទាំងឡាយអញ្ចឹងយើងនៅក្បែរអ្នកដែលរឹងប៉ឹងផ្លូវចិត្តហ្នឹងយើងដូចថាវាតិចមនុស្សហ្នឹងជាមនុស្សដើមឈើមានមលុបជាមនុស្សដែលមិនមុងម៉ាំងឆុងឆាំងនាំរឿងក្តៅក្រហាយអុចយើងឲ្យឆេះទេជាងអ្នកដែលនៅក្បែរហ្នឹងក៏បានតិចគួរជាទីគោរពគួរជាទីស្រឡាញ់ហើយមិនមែនតែមនុស្សទេសូម្បីតែទេវតាមិនថាទេវតាទេសូម្បីតែសត្វដេរិឆានក៏វាស្រឡាញ់អ្នកដែលចេះស្រឡាញ់វាដែរជាអ្នកដែលមានមេត្តាករុណាហ្នឹងអ្នកដែលឲ្យបាយទឹកឲ្យអីវារាល់ថ្ងៃហ្នឹងវាស្រឡាញ់ហើយវាជាពិសេសសត្វសំណក់ហ្នឹងវាស្មោះត្រង់នឹងម្ចាស់វាខ្លាំងណាស់អញ្ចឹងយើងរក្សាចិត្តឲ្យមានខន្តីច្រើនកុំសូវឲ្យកំហឹងហ្នឹងវាមកសន្ធិដ្ឋនៅក្នុងចិត្តយើងច្រើនពេកអនុមោទនាមានប្អូនស្រីម្នាក់សួរថាខ្ញុំកណាកើតមកមិនសហើយក្រទៀតហើយពេលខ្លះគេដៀលថាគេខ្ពើមណាតាឲ្យកណានឹងគួរធ្វើចិត្តដូចម្ដេចទៅអានឹងបើនិយាយពីផលកម្មឧទាហរណ៍ថាអ្នកណាធ្លាប់ចូលចិត្តខាងក្រោតមួម៉ៅញ៉េវញ៉ាវច្រើនកើតមកជាតិនឹងមុខមិនស្អាតទេញ៉ៃកញើសម្រស់មិនសូវបានទេដោយឧបនិស្ស័យខាងក្រោតច្រើនហ្នឹងឯងអញ្ចឹងចង់បានរូបសម្បត្តិស្អាតតែមានចិត្តមេត្តាចិត្តត្រជាក់ហើយចេះចែកទានចេះបោសសម្អាតហើយនឹងជូនសម្លៀកបំពាក់ជូនម្ដាយឪពុកឬក៏ចាស់ទុំឬក៏ប្រគេនជីវរដល់ព្រះសង្ឃអីចឹងទៅជាឧបនិស្ស័យនៃការមានរូបស្អាតប៉ុន្តែឥឡូវវាជាផលនៃកម្មចាស់យើងទៅប្រកែកប៉ុណ្ណឹងមិនក៏វាមិនបានដែរយ៉ាងច្រើនយើងអាចកែកុនអីខ្លះប៉ុណ្ណឹងកែកុនពេកក៏គ្រោះថ្នាក់ដល់សុខភាពយើងទៅទៀតក៏មានដែរ ឥឡូវរឿងគេគិតយ៉ាងណាគេថាយ៉ាងណាអានឹងនៅលើគេចុះបើយើងប្រឹងប្រែងរក្សាកាយវាចាចិត្តនឹងឲ្យបានស្អាតនៅក្នុងធម៌បើនិយាយពីមនុស្សស្អាតព្រះពុទ្ធព្រះអង្គឲ្យតម្លៃទៅលើការរៀបចំឥរិយាបថផ្លូវកាយនឹងមិនប៉ះពាល់ដល់អ្នកដទៃមិនមុងម៉ាំងឆុងឆាំងចងេងចងាងអានឹងស្អាតដោយកាយហ្នឹងមិនទៅលួចមិនទៅសម្លាប់មិនទៅបៀតបៀនកូនប្រពន្ធគេមិនសំដៅទៅលើរូបសម្ផស្សស្អាតលៀបលូនអីនឹងប្រមាណទេពីព្រោះគុណតម្លៃពិតនៅខាងក្នុងនេះជាសន្តានចិត្តល្អជាចរិយាធម៌ជាសិលធម៌នេះអញ្ចឹងស្អាតដោយកាយគឺមិនសំដៅទៅលើមុខស្អាតរូបសង្ហាទេសំដៅទៅលើកាយវិការសកម្មភាពផ្លូវកាយនឹងមិនប៉ះពាល់មិនបៀតបៀនដល់អ្នកដទៃអានឹងបានឈ្មោះថាស្អាតមែនតែនបើឧទាហរណ៍ថាស្អាតកាយសង្ហាបណ្ដើបោកគេដើរប្លន់គេអានឹងវាអត់មានន័យអីទេនឹងស្អាតដោយកាយស្អាតដោយវាចាមិនមែនធ្វើតែថ្មិញឲ្យស្អាតឲ្យសឲ្យភ្លឺឈ្មោះថាស្អាតវាចាទេគឺនិយាយពាក្យពិតពាក្យល្អពាក្យមានប្រយោជន៍និយាយពង្រួបពង្រួមនិយាយឲ្យគេបានសុខមិនប្រើពាក្យតគោះបោះបោកទេទុនភ្លុនផ្អែមល្ហែមនៅក្នុងធម៌លោកហៅដូចថាភាសាអាក្រក់លោកហៅផរុសវាចាភាសាបថៅអញ្ចឹងដូរមកវិញព្រះអង្គប្រើពាក្យថាមធុវាចាវាចាដូចថាទឹកឃ្មុំបុព្វវាចាវាចាផ្កាមិនមែនផ្អែមតាមាត់ហើយចិត្តអាក្រក់អត់ទេក្នុងន័យនេះគឺថាចិត្តក៏ល្អសម្ដីសម្ដៅនឹងក៏ទន់ភ្លន់ហើយស្អាតចិត្តអានឹងមិនចំណែនមិននិន្ទាមិនឈ្នាននេះមិនគុំមិនគួនអីទេស្រស់ស្រាយសប្បាយត្រេកអរឃើញអ្នកដទៃជួយគេពិបាកក៏ជួយទៅអាហ្នឹងស្អាតមែនតើណាហើយតែស្អាតកាយវិចាចិត្តហ្នឹងយើងសប្បាយចិត្តហើយសប្បាយចិត្តហ្នឹងឧបត្ថម្ភឲ្យរាងកាយហ្នឹងក៏រឹងប៉ឹងក៏ស្រស់ស្រាយដែរហើយផលកម្មមកយើងមានរូបសម្បត្តិប៉ុណ្ណាហ្នឹងយើងធ្វើម៉េចទេតាមដំណើរហ្នឹងណាកែកុនបានខ្លះក៏កែទៅហើយប្រឹងសាងចិត្តវិចារកាយនឹងឲ្យបានល្អទៅយើងសប្បាយទាំងក្នុងបច្ចុប្បន្នសប្បាយទាំងក្នុងលោកខាងមុខហើយជាទីបញ្ចប់ទៅយើងមានឧបនិស្ស័យដុសខាត់សម្អាតចិត្តឲ្យស្អាតទៅលែងកើតទុកនឹងអ្នកណាថាអីថាអីក៏ស្រេចតែគេតែអានឹងយើងធ្វើមិនខាត់គេមិនបានទេអនុមោទនាអ្នកខ្លះទៅជួបរឿងពីមួយចូលមួយរកស៊ីខាតផងពុនលេងផងកូនឈឺផងគ្រោះថ្នាក់ចរាចរណ៍អីផងឧទាហរណ៍ចឹងហ្នឹងគេហៅអូយកម្មក្រាស់ដល់ហើយដែលវាមានន័យជួបរឿងមិនល្អច្រើនតគ្នាចឹងហើយបើនិយាយពាក្យថាកម្មប្រែថាអំពើវាមានពីរវាខ្មែរគេចិត្តច្រឡំថាឲ្យតែពាក្យឮថាកម្មស្អាក្រក់មែនទេកម្មវាមានកុសលកម្មអំពើល្អនិងអកុសលកម្មអំពើអាក្រក់បើឧទាហរណ៍ថាអ្នកនឹងធ្លាប់ធ្វើមិនល្អច្រើនធ្លាប់បែកបាក់ជេរបន្តិចដាសាមិនចាំម៉ែចាំឪកាប់គេងគេអញ្ចឹងទៅវាផ្ដល់ផលមកវិញវាជន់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 គ្នាជួបរឿងមិនល្អច្រើនអញ្ចឹងតែអាហ្នឹងគេហៅកម្មក្រាស់ប៉ុន្តែវាមានអ្នកកម្មក្រាស់ដោយកុសលក៏មានដែរអូចេះតែសុខចេះចម្រើនរកស៊ីចេះតែបានចេះតែមានជួបមនុស្សក៏ចេះតែល្អអញ្ចឹងកូនក៏ប្រកបដោយធម៌អញ្ចឹងអាហ្នឹងក្រាស់ដោយកុសលអញ្ចឹងទៅទៅពីណាអ្នកឲ្យលទ្ធផលមកយើងគឺអំពើដែលយើងបានធ្វើនឹងឯងជាអ្នកផ្ដល់ផលមកឲ្យយើងអញ្ចឹងបើយើងជួបហើយយើងប្រឹងដោះស្រាយទៅហើយយើងកុំអង្គុយប្រៀបធៀបជាមួយគេថាអូយគេដូចជាធូរអញដូចវេទនាម្លេះពីគួរអភ័ព្វម្លេះយើងធ្វើម៉េចឲ្យដូចគ្នាបើយើងសំឫសគល់ហ្នឹងវាខុសៗគ្នាឧទាហរណ៍ថាយើងដាំដើមស្វាយហើយយើងចង់សង្ឃឹមថាបានផ្លែដូងវាអត់បានទេប៉ុន្តែយើងអាចព្យាយាមដាំផ្លែដូងឥឡូវទៅដើម្បីបានផ្លែដូង 4 10ឆ្នាំ4 5ឆ្នាំទៀតយ៉ាងណាបើថាវាជួបរឿងមិនល្អច្រើនក្នុងជីវិតហ្នឹងជួនកាលគ្នាធ្វើល្អណាស់ប៉ុន្តែជួបតែរឿងអកុសលអញ្ចឹងទៅហើយយើងចេះចោតប្រការណោខ្ញុំធ្វើល្អណាស់មិនក៏ជួបរឿងមិនល្អវាមិនមែនធ្វើល្អហើយស្រាប់តែបានផលមកមិនល្អអញ្ចឹងឯងអកុសលពីមុនមកវាផ្ដល់រឿងមិនល្អមកដល់យើងបច្ចុប្បន្នហើយកុសលដែលយើងធ្វើអំពើល្អដែលយើងធ្វើឥឡូវហ្នឹងវាមិនទាន់មានពេលឲ្យផលវាឧបមាដូចជាយើងយកស្រូវទៅព្រួសក្នុងស្រែថ្ងៃហ្នឹងយើងមិនអាចទៅច្រូតកាត់ថ្ងៃស្អែកបានវារកពេលវេលាណាមួយវានឹងឲ្យផលហើយអញ្ចឹងផឹងប្រែងដោះស្រាយនៅតែមានជំនឿនៅតែមានសេចក្តីសង្ឃឹមថាយើងអាចផឹងប្រែងធ្វើអំពើល្អសាងគុណធម៌ផឹងប្រែងចាប់ពីថ្ងៃនេះទៅយើងនឹងអាចបានលទ្ធផលល្អនៅថ្ងៃអនាគតអញ្ចឹងបើកម្មក្រាស់ក៏ក្រាស់ចុះប៉ុន្តែក្រាស់ដោយកុសលបើក្រាស់ដោយអកុសលពីអតីតឲ្យវាជ្រុះបដាបដាហើយប្រើសាងឲ្យក្រាស់ដោយកុសលបន្តទៅមុខទៀតអនុមោទនាជាញាតិញោមសិក្សាពុទ្ធឱវាទខ្លីៗក្នុងសភៅសាសនសុភិសិទ្ធនេះនិយាយពីសេចក្តីក្រោធនេះព្រះអង្គសម្ដែងថាកោធនោទុពណោហោតិអ្នកក្រោធជាអ្នកមានសម្បុរអាក្រក់កោធនោសេចក្តីក្រោធទុប្រែថាអាក្រក់វណ្ណៈទុពណៈប្រែថាពណ៌សម្បុរអាក្រក់នឹងយើងខឹងទៅមុខកញើកញើមុខជ្រួញមុខក្រហមហើយបច្ចុប្បន្នមុខអាក្រក់ទៅមុខទៀតក្នុងធម៌និយាយពីកម្មនាំឲ្យកើតមកអត់ស្អាតគេអត់ចូលចិត្តអត់ស្រស់ឯមុខនោះដូចក្រូចសោចចឹងហ្នឹងអ្នកដែលសំខឹងច្រើននាំឲ្យរូបអាក្រក់មួយចំណុចទៀតនេះព្រះអង្គសម្ដែងថាទុក្ខំសយតិកោធនោសយតិប្រែថាដេកទុក្ខំប្រជាទុក្ខអញ្ចឹងអ្នកក្រោធហ្នឹងតែងដេកជាទុក្ខទាំងដេកទាំងដើរទាំងឈរទាំងអង្គុយហ្នឹងប៉ុន្តែក្នុងកន្លែងហ្នឹងព្រះអង្គសម្ដែងដេកវាមិនសុខវាមួវាម៉ៅវាចេះតែគិតខឹងគុំចង់ធ្វើម៉េចឲ្យគេក្តៅប៉ុន្តែមុនខ្លួនឯងហ្នឹងក្តៅមុនគេហើយនេះព្រះអង្គសម្ដែងថាកោធាំងខេតហ្វាអ្នកសោចតិសម្រាប់សេចក្តីក្រោធបានមិនមានសេចក្តីសោកជាខាងក្រោយទេមិនធ្វើកំហុសមិនជ្រុលជ្រោះពាក្យសម្ដីមិនធ្វើអីដែលបំរើកំហឹងនាំឲ្យមានទោសជាប់គុកជាប់ច្បាក់អញ្ចឹងអាត្មាធ្លាប់ជួបញាតិញោមខ្លះដែរដែលគាត់ខឹងទៅវាយមុងម៉ាំងផុងផាំងចុងក្រោយគេដកសាក់ចេញពីស្មាហើយជាប់គុកជាប់ច្បាក់កូនប្រពន្ធនេះធ្លាក់ខ្លួនអត់មានអ្នកជំហរក្នុងគ្រួសារហ្នឹងដោយសារកំហឹងវាធ្វើឲ្យមានសេចក្តីសោកអញ្ចឹងនេះព្រះអង្គសម្ដែងថាកោធៈសមតៈសមតោអាយសក្យ៉ាងនិគាចតិព្រះអង្គថាអ្នកស្រវឹងសុបដោយសេចក្តីក្រោធតែងដល់នៅភាពជាអ្នកឥតយោស័កចងេងចងាងនិយាយអត់ដឹងក្បាលដឹងកន្ទុយអត់ចេះគោរពគេអត់ចេះគោរពឯងអាហ្នឹងវាអាប់យោះអត់មានគេស្រឡាញ់គេចូលចិត្តទេកិត្តិយសគេឈ្មោះទៅណាក៏មិនល្អដែរអញ្ចឹងយើងព្យាយាមគ្របសង្កត់រក្សាកាយវាចាឲ្យបានល្អតាមរយៈមានខន្តីគ្រប់គ្រងចិត្តរបស់យើងនេះព្រះអង្គសម្ដែងថាបច្ឆាសោវិកតេកោធេអកាំងតធោវតបតិខាងក្រោយពេលសេចក្តីក្រោធនឹងរលត់បាត់ទៅអ្នកក្រោធនោះរមែងក្តៅក្រហាយដូចត្រូវភ្លើងឆេះអញ្ចឹងដំបូងឡើយដូចឆ្ងាញ់មាត់ជេរគេម៉ាំងម៉ាំងម៉ាំងអូអូបើក្នុង Facebook រងឲ្យចាក់ទៅបាញ់ចាក់ទៅចាក់មកជេរជ្រះឆ្អេះដាក់គ្នាអញ្ចឹងទៅប៉ុន្តែក្តៅក្រហាយគិតខ្វល់ចាំមើលអញតវាមិនអាហ្នឹងដូចយើងដុតខ្លួនឯងអញ្ចឹង ចឹងបានព្រះអង្គសម្ដែងពៀមរងាប់ដោយការមិនចងពៀនឹងឯងបើយើងបាចភ្លើងទៅបាចភ្លើងមកវាអត់ចេះរលត់ទេនេះព្រះអង្គសម្ដែងថាកោដ្ឋជាតោបរាភវោអ្នកមានសេចក្តីក្រោធកើតហើយជាអ្នកវិនាសវិនាសដោយជាក់ស្ដែងនឹងអើបើយើងឆ្លោះប្រកែកទាស់ទែងទៅបែកបាក់ពីគ្រួសារបើវាយទាត់ធាក់គេទៅបងលុយឲ្យប៉ូលីសឲ្យគេចឹងទៅអស់ហើយវិនាសហើយហើយបើត្រូវមានតំណាក់តំណងអីរស់ស៊ីឆ្លោះគ្នាលែងបានរស់ស៊ីជាមួយគ្នាទៅហើយបើនិយាយឲ្យជ្រៅទៅគឺវិនាសកុសលធម៌ខាងក្នុងលែងមានចិត្តបុណ្យចិត្តកតញ្ញូអីកើតហើយពីព្រោះកំហឹងហ្នឹងវាទៅបំផ្លាញកុសលហ្នឹងអស់ហើយចឹងជាសរុបមកវិញគឺយើងត្រូវមានសតិស្មារតីដើម្បីដូចរក្សាកុំឲ្យកំហឹងហ្នឹងវាមកសន្ធិដ្ឋនៅក្នុងចិត្តយើងបើមិនចឹងទេយើងក្លាយទៅជាទាសករបំរើកំហឹងវាប្រើឲ្យយើងនិយាយជេរវាយទាត់ធាក់ធ្វើអំពើអាក្រក់បាបកម្មធ្លាក់នរកធ្លាក់ប្រែតដោយសារយើងជាទាសកររបស់កំហឹងយើងមិនអាចលះភ្លាមបានទេប៉ុន្តែត្រូវការអប់រំខ្លួនឯងការជួយពីអ្នកដទៃជុំវិញខ្លួនការវឹកហាត់ចិត្តឲ្យបានរឿយៗហ្នឹងយើងដោះខាត់ក្អែលស្នឹមនឹងទីម្ដងទីម្ដងយើងបានស្រាលពីកំហឹងហើយយើងក៏បានសុខច្រើនដែរអនុមោទនាព្យាបាលរោគចំណែនពេលឃើញគេបានជោគជ័យទម្លាប់អបអរសាទរគេទៅកុំចំណែនអីចំណែនទៅគ្មានបានអីមកយើងផងបានតែក្តៅក្រហាយចិត្តអត់ប្រយោជន៍ហើយបើគេដឹងគេស្អប់ទៀតគេប្រឹងគេចេះគេមានបុណ្យទើបគេបានបើយើងអត់យើងប្រឹងទៅមិនមែនត្រឹមតែត្រេកអរទេតែទម្លាប់ទៅនិយាយលើកទឹកចិត្តពេលគេធ្វើបានល្អចិត្តអ្នកក៏ត្រជាក់បុណ្យក៏បានមិត្តភាពក៏ល្អតែបើគេបានដោយទុច្ចរិតយើងគួរសង្វេគអាណិតថាគេបានសាងបាបកម្មថ្ងៃណាមួយគេនឹងទទួលផលកម្មនោះវិញមិនខានយើងមិនត្រេកអរជាមួយគេទេហើយក៏គ្មានអីត្រូវចំណែនដែរតែគួរអាណិតវិញមនុស្សចិត្តចិត្តល្អចិត្តត្រជាក់ចិត្តទន់ភ្លន់ចិត្តមានមេត្តាចិត្តរីករាយចិត្តត្រេកអរចំពោះសេចក្តីសុខរបស់អ្នកដទៃចិត្តមិនសូវស្មុគស្មាញចិត្តលះដាច់ស្រឡះចិត្តធ្ងន់ចិត្តចេះអត់ឱនយោគយល់ចិត្តភ្លេចរឿងមួម៉ៅចិត្តចងចាំរឿងល្អល្អរឿងបុណ្យកុសលចិត្តក្លាហានហ៊ានទទួលរឿងល្អក្តីមិនល្អក្តីចិត្តតស៊ូចិត្តព្យាយាមចិត្តមិនចុះចាញ់ចំពោះឧបសគ្គចិត្តមានក្តីសង្ឃឹមចិត្តមិនប្រកាន់ហួងហែងខ្លាំងចិត្តហ៊ានទទួលស្គាល់ការពិតនៃជីវិតចិត្តមិនសូវព្រួយបារម្ភចិត្តមិនសូវមានទុក្ខកង្វល់ បើធ្វើចិត្តដូច្នេះបានអ្នកនឹងបានសេចក្តីសុខច្រើនវិបត្តិផ្លូវចិត្តជាសាមញ្ញជនគ្មាននរណាម្នាក់ដែលថាអត់បញ្ហាផ្លូវចិត្តនោះទេគ្រាន់តែតិចច្រើនតាមកម្រិតនៃការអប់រំចិត្តរៀងៗខ្លួនចិត្តមានវិបត្តិព្រោះចិត្តសម្បូរមេរោគដូចជាមួម៉ៅក្តៅក្រហាយឆេវឆាវខឹងក្រោធភ័យព្រួយបារម្ភដាយសំណោះគិតច្រើនស្មុគស្មាញមិនដាច់ស្រេចជាប់ជំពាក់ហួងហែងច្រើនចំណែនឈ្នាននេះលោភលន់ហួសហេតុជាដើមបើមិនទាន់ឈឺខ្លាំងទេត្រូវចាប់ផ្ដើមព្យាបាលបណ្ដើរទៅរៀនកាត់បន្ថយរៀនលះបន្តិចម្ដងដោយស្មារតីដាស់តឿនខ្លួនឯងរឿយៗគ្មានព្រះអង្គព្រះឥន្ទណាមកជួយយើងបានទេតែបើធ្ងន់ធ្ងរហើយត្រូវមានពេលសម្រាកពីការងារខ្លះដើម្បីលំហែកាយលំហែចិត្តឲ្យបានស្រួលគេងឲ្យបានគ្រប់គ្រាន់នៅក្បែរមនុស្សល្អល្អស្ដាប់រឿងល្អល្អមើលសៀវភៅអប់រំចិត្តជួបជាមួយគ្រូពេទ្យចិត្តសាស្ត្រពិសាថ្នាំតាមវិជ្ជបញ្ជាស្ដាប់ឱវាទពីព្រះសង្ឃហើយរៀនបន្ធូរបន្ថយភាពតានតឹងរៀនព្រមតាមរឿងដែលកើតឡើងរៀនសម្រួលអារម្មណ៍អ្វីៗមិនចេះតែបានដូចចិត្តគ្រប់រឿងទេរៀនភ្លេចរឿងដែលហួសទៅហើយរៀនញញឹមរួសរាយរៀនផ្ដល់សេចក្តីស្រឡាញ់ឲ្យខ្លួនឯងនិងអ្នកដទៃជុំវិញខ្លួនរៀនលើកលែងទោសរៀនធ្វើចិត្តឲ្យស្ងប់ឲ្យនឹងណរៀនធ្វើសមាធិជាយាមតាមដានចិត្តអ្នកជានិច្ចកាលបើវាវិលវល់ស្មុគស្មាញក៏ឲ្យវាស្មុគទៅចោះតែយើងមានតួនាទីមួយគឺមើលវាតាមដានវាហើយទាញវាត្រឡប់មកវិញទាញវាបានញយៗកុំបណ្ដោយឲ្យចិត្តជិះជាន់អ្នកឡើយអ្នកត្រូវរៀនធ្វើជាម្ចាស់ចិត្តវិញឈឺយូរហើយដាក់ថ្នាំមួយគ្រាប់មិនជាទេត្រូវព្យាយាមដោយការជឿជាក់ក្នុងចិត្តថាយើងអាចព្យាបាលចិត្តយើងបានការងារសំខាន់ជាងគេក្នុងជីវិតយើងម្នាក់ៗគឺការរក្សាចិត្តឲ្យបានល្អបើមិនដូច្នោះទេអ្នកនឹងរស់រងទុក្ខដល់ថ្ងៃស្លាប់មិនខានឈឺមិនដឹងខ្លួនឆេវឆាវច្រើនអន់ចិត្តច្រើនស្មុគស្មាញច្រើនគិតច្រើនពិបាកចិត្តច្រើនយូរៗទៅក្លាយជាជំងឺផ្លូវចិត្តដោយមិនដឹងខ្លួនរហូតដល់ថ្នាក់បញ្ជាចិត្តលែងបានជីវិតអ្នកនឹងវិលវល់រកសុខមិនឃើញឡើយរាងកាយប្រែក្លាយទៅជាស្ពឹកស្រពន់មិនចង់ធ្វើអីចិត្តមិនលុះលាញរុញរាមិនស្ទុះស្ទាពេលខ្លះ ទៅជាភ័យខ្លាចគ្រប់រឿងរឿងណាមិនគួរភ័យក៏ភ័យដែរថាមិនចង់គិតទេតែចិត្តចេះតែគិតហើយគិតចេញតែរឿងខុសៗប្រហែលជាដល់ពេលដែលអ្នកត្រូវសម្រាកពីការងារខ្លះបន្ថយសម្ពាធខ្លះមានពេលលំហែខួរក្បាលហើយរៀនផ្ដល់សេចក្តីស្រឡាញ់ឲ្យខ្លួនឯងរឿយៗថាសូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខសូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខនឹកដល់ពាក្យនេះឲ្យបានរឿយៗហើយទម្លាប់ហៅចិត្តឲ្យមកនៅក្នុងផ្ទះគឺរូបកាយអ្នកវិញកុំឲ្យវាដើរអនាថាច្រើនពេកទម្លាប់តាមដានវាបើវាទៅណាយើងតាមមើលវាហើយបើវាគិតរឿងខុសៗទម្លាប់ទាញវាមកវិញមកគិតរឿងបច្ចុប្បន្នរឿងល្អល្អរឿងនាំឲ្យចិត្តសប្បាយហើយកុំសូវនឹករឿងក្តៅក្រហាយពេកកុំស្ដាយក្រោយអីរៀនភ្លេចទៅរឿងណាហួសហើយឲ្យវាហួសទៅចោះហើយរឿងណាមិនទាន់មកដល់ទេក៏កុំព្រួយពេកអីជួបរឿងណាដោះរឿងនឹងទៅកុំបង្កើតរឿងសបនិមិត្តមកបន្លាចចិត្តខ្លួនឯងអីហើយបើមានពេលរៀនធ្វើសមាធិខ្លះផងវាជារឿងលំបាកវឹកហាត់ចិត្តនេះណាស់តែអ្នកត្រូវតែព្យាយាមបន្តិចម្ដងបន្តិចម្ដងគ្មានអ្នកណាជួយអ្នកក្រៅពីអ្នកជួយខ្លួនឯងឡើយខ្លាចបារម្ភពេកខ្លាចពេកនាំឲ្យចិត្តអ្នកវិលវល់មិនសូវបានសុខទេពេលខ្លះមិនទាំងមានរឿងអីផងឬរឿងនោះតូចតាចណាស់តែបែរទៅជាស្លន់ស្លោគិតរឿងមួយចេញរឿង100ហើយដេកកើតទុកបដ ாய் យូរៗទៅអ្នកនឹងរស់នៅក្នុងភាពភ័យខ្លាចរហូតគ្មានអ្នកណាល្ងង់ទៅដេកភ័យខ្លាចថ្ងៃរះនោះទេរះលិចជារឿងរបស់ថ្ងៃយ៉ាងណាមិញរឿងល្អរឿងអាក្រក់តែងកើតមានជាធម្មតាគ្មានអ្នកណាជៀសរួចទេហើយអ្នកមិនអាចបង្គាប់បញ្ជាវាបាន 100% ឡើយប្រឹងប្រែងទៅប្រយ័ត្នប្រយែងទៅតែបើវាមិនបានដូចចិត្តទេក៏កុំមួម៉ៅពេកអីដោះស្រាយទៅកុំទម្លាប់នាំខ្មោចមកលងចិត្តខ្លួនឯងអីខូចខួរក្បាលអស់ហើយហើយកុំប្រកាន់ពេកកុំហួងហែងពេកកុំគិតថាអ្វីអ្វីត្រូវតែបានដូចចិត្តឡើយមិនអាចទេចង់កាន់តែខ្លាំងទុក្ខក៏ខ្លាំងដែរហើយកុំទម្លាប់បង្កើតរឿងសបនិមិត្តមកបន្លាចចិត្តខ្លួនឯងឡើយរឿងនោះមិនទាន់មានទេប្រាប់ចិត្តកុំឲ្យល្ងង់ដូច្នេះទៀតរៀនតាំងចិត្តឲ្យស្វាហាប់ឲ្យរឹងមាំប្រឹងបំពេញភារកិច្ចណាដែលអ្នកត្រូវធ្វើពេលនេះឲ្យអស់ពីសមត្ថភាពរឿងថ្ងៃស្អែកចាំស្អែកចាំគិតទៀតពពកខ្មៅនៅលើក្បាលស្មុគស្មាញច្រើនមួម៉ៅច្រើន ព្រួយបារម្ភច្រើនគិតច្រើននាំឲ្យអ្នកមានទុក្ខក៏ច្រើនដែរហើយបើបណ្ដែតបណ្ដោយយូរយូរទៅអ្នកនឹងលែងមានសមត្ថភាពគ្រប់គ្រងវាជីវិតអ្នកនឹងវិលវល់រកសុខមិនសូវឃើញឡើយអ្នកត្រូវចាប់ផ្ដើមតាមដានចិត្តអ្នកពីពេលនេះតទៅទម្លាប់វាឲ្យគិតរឿងល្អល្អរឿងបុណ្យកុសលរឿងបច្ចុប្បន្នរឿងណាហួសហើយឲ្យវាហួសទៅចុះកុំស្ដាយអីហើយរឿងណាមិនទាន់មកដល់ទេក៏កុំកើតទុកពេកអីដែរជួបរឿងណាដោះរឿងនឹងទៅរៀនទាញចិត្តអ្នកឲ្យចេញពីរឿងមួម៉ៅក្តៅក្រហាយទាំងឡាយវាពិបាកណាស់តែអ្នកត្រូវតែទម្លាប់បន្តិចម្ដងបន្តិចម្ដងទម្លាប់តាមដានវាទម្លាប់មើលវារឿយរឿយទម្លាប់អប់រំវាឲ្យមានខន្តីអត់ធន់មានមេត្តាមានភាពរួសរាយរាក់ទាក់អត់ឱនយោគយល់មានបញ្ញាស្មារតីហ៊ានទទួលស្គាល់ការពិតនៃជីវិតរឿងល្អក៏ព្រមទទួលរឿងមិនល្អក៏ប្រឹងដោះស្រាយទៅជីវិតគឺអញ្ចឹងឯងកុំស្មុគពេកអីប្រឹងទៅប្រឹងដោយក្តីសង្ឃឹមដោយភាពស្វាហាប់ដោយគុណធម៌ដោយភាពស្រស់ស្រាយធ្វើដូច្នេះបានចិត្តអ្នកនឹងស្រឡះស្រលប់ច្រើនអ្នកនឹងមិនសូវមានទុក្ខឡើយរឹងមាំជីវិតមនុស្សម្នាក់ម្នាក់មានរឿងច្រើនណាស់ហើយរឿងខ្លះធ្ងន់ធ្ងរពេករហូតអាចធ្វើឲ្យអ្នកស្ទើរតែលែងចង់រស់ទៀតក៏មានអ្នកណាក៏មានរឿងដែរអ្នកខ្លះមានបុណ្យច្រើនក៏មិនសូវជួបរឿងច្រើនទៅចំណែកឯអ្នកខ្លះសាងកម្មមិនសូវល្អច្រើនក៏ជួបតែរឿងអកុសលបន្តកន្ទុយគ្នាមិនចេះចាប់មិនចេះហើយជីវិតតែងជួបរឿងល្អខ្លះមិនល្អខ្លះជារឿងធម្មតាកុំកើតទុកពេកអីបើជួបរឿងល្អទទួលយកទៅតែកុំជួពេកអីហើយបើជួបរឿងមិនល្អប្រឹងដោះស្រាយទៅបើដោះបានប៉ុណ្ណាក៏យកប៉ុណ្ណឹងទៅកុំមួម៉ៅក្តៅក្រហាយអីយើងគ្មានសមត្ថភាពទូលផែនដីម្នាក់ឯងបានទេត្រូវចេះរៀនសម្រាលទុក្ខចេញពីខ្លួនឯងខ្លះទៅកុំបណ្ដែតបណ្ដោយឲ្យរឿងរ៉ាវជិះជាន់អ្នកខ្លាំងពេករឿងមិនល្អជាផលនៃបាបចាស់រីឯភាពមួម៉ៅក្តៅក្រហាយជាបាបថ្មីដែលធ្វើឲ្យអ្នករឹងរឹតតែក្តៅក្រហាយរឹងរឹតតែកើតទុក្ខបន្ថែមទ្រាំទៅថ្ងៃមិនចេះតែក្តៅរហូតទេគង់នឹងជ្រេទៅភ្លើង ក៏មិនចេះតែឆេះរហូតដែរគង់តែនឹងរលត់ទៅយប់ក៏មិនចេះតែងងឹតរហូតដែរគង់តែមានថ្ងៃរះពេលព្រឹកឡើងជីវិតមិនចេះតែជួបរឿងអាក្រក់រហូតទេគង់តែមានការប្រសើរឡើងបើអ្នកមិនទាន់អស់សង្ឃឹមងើបឡើងតស៊ូឡើងវិញហើយសាងអនាគតជាថ្មីយើងរស់នៅជាមួយគ្នាធ្វើការជាមួយគ្នាវាត្រូវការការចេះអត់ឱនយោគយល់គ្នានឹងច្រើនមែនទែនទើបអាចរស់នៅជាមួយគ្នាបានសុខហើយធ្វើការជាមួយគ្នាបានយូរអង្វែងគឺថាមនុស្សម្នាក់ម្នាក់ហ្នឹងវាមាននិស័យផ្សេងផ្សេងគ្នាអញ្ចឹងទៅយើងក៏យល់ហើយខុសនៅតែកែអញ្ចឹងប៉ុន្តែកែនឹងដោយបំណងល្អហើយមិនមានគំនុំគុំគួនខឹងស្អប់អ្នកនឹងទេចង់ឲ្យតែបានល្អមកវិញទេហើយក៏តលយើងចេះស្វែងយល់ពីចិត្តគេកុំឲ្យប្រទាញយកតែខ្លួនឯងត្រូវតែធ្វើតាមខ្ញុំរឿងនឹងត្រូវតែអញ្ចឹងបើមិនអញ្ចឹងខ្ញុំមិនព្រមអានឹងអត់អាចរស់នៅជាមួយគ្នាធ្វើការជាមួយគ្នាបានទេវាត្រូវតែមានទៅមានមកមានយើងស្ដាប់គេគេស្ដាប់យើងវាមានសម្ដីពីរោះពិសាស្មោះសរទៅគ្នាទៅវិញទៅមកមិនចំណែននិន្ទាមិននិយាយល្អតែមុខទេទឹកចិត្តនឹងស្រឡាញ់រាប់អានគ្នាបានមាននិស័យមកធ្វើការជាមួយគ្នារស់នៅជាមួយគ្នាហើយក៏បង្កើតឲ្យទៅជាភាតរភាពឲ្យទៅជាសមានភាពភាពជាបងប្អូនភាពស្និទ្ធស្នាលស្រឡាញ់គ្នាហ្នឹងដោយមេត្តាករុណាដោយការចែករំលែកយ៉ាងហ្នឹងបានកើតទៅជារឿងសហការរួមសាមគ្គីគ្នាបានមិនអាចគ្រាន់តែយើងចង់ឲ្យគេល្អជាមួយយើងប៉ុន្តែយើងអត់ល្អជាមួយគេអាហ្នឹងវាអត់អាចទៅរួចទេតើតែយើងដាំពូជបានយើងបានផលមានមេត្តាមានសេចក្តីសន្តោសករុណាជួយសង្គ្រោះមានការចែករំលែកមានការអត់ឱនយោគយល់រឿងណាដែលថាវាហួសហើយនឹងកុំចាំបាច់រំលឹករំលើកមកកកោកកាយនាំឲ្យល្អក់កកអីទៀតឧទាហរណ៍ថារឿងនឹងវាចប់ទៅហើយអញ្ចឹងយើងជួយតម្រែតម្រង់គ្នាទៅមុខទៀតទៅតើចេះយល់គ្នាទៅវិញទៅមកអញ្ចឹងអានឹងទើបយើងរស់នៅជាមួយគ្នាបានសុខ